ដារ៉ាចម្រៀងកែវវាសនាបង្ហោះរូបកាលពីជាងដប់ឆ្នាំមុនធ្វើឲ្យអ្នកគាំទ្រផ្ទុះសំណើចណាស់ថ្ងៃទី២៦កក្កដាឆ្នាំ២៣នេះកំពូលដារ៉ាចម្រៀងប្រុសសម្លេងមុតស្រួចនឹងមានឈ្មោះល្បីល្បាញមិនដែលថមថយរហូតមកដល់នាពេលបច្ចុប្បន្ននេះគឺលោកកែវវាសនាម្ចាស់បទខ្លាចគេឈឺមិនខ្លាចបងទឹកភ្នែករូបនេះស្ងាត់ស្ងាត់ក៏បញ្ចេញនូវរូបភាពរបស់ខ្លួនមួយសន្លឹក ធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលនិងស្រឡាំងកាំងព្រមទាំងអស់សំណើចសើចចុកពោះស្ទើរតែគ្រប់គ្រប់គ្នាតែម្ដងដោយតារាប្រុសមានមុនស្នេហ៍សម្ដីផ្អែមស្រទន់ប្រចាំផលិតកម្មសាន់ដេលោកកែវវាសនារូបនេះបានបង្ហោះរូបសក់វែងរបស់ខ្លួនវែងមួយចំហៀងចំនួនគេពេញនិយមលេងខ្លួនស្ទើរស្ទើរកាលពីជាងដប់ឆ្នាំមុនឲ្យអ្នកគាំទ្ររបស់លោកនាំគ្នាទេថាតើមកសក់លោកនៅក្នុងបទចម្រៀងអ្វី ក្នុងនោះផងដែរលោកក៏បានសរសេរសារពន្មានម៉ាត់ទៅកាន់អ្នកគាំទ្របែបនេះថាសក់ដែលពេញនិយមកាលពីជាងដប់ឆ្នាំមុនតើរូបនេះនៅក្នុងបទអ្វីដែរបងប្អូនភ្លាមៗនោះផងដែរបន្ទាប់ពីតារាប្រុសរូបនេះបង្ហោះរូបឲ្យហ្វេនហ្វេនធ្វើការទាយរួចមកពួកគេក៏បាននាំគ្នាចូលទៅបាញ់ចេញមតិម្នាក់មួយម៉ាត់ផងដែរអ្នកខ្លះក៏និយាយថាបទរាហូចាប់ច័ន្ទអ្នកខ្លះក៏ថា អង្គរៈបេះដូងហើយក៏មានការលើកឡើងនៅបទចម្រៀងមួយចំនួនទៀតយ៉ាងណាមិញក្រោយពីធ្វើការទេបទចម្រៀងរួចហើយក៏មានហ្វេនមួយចំនួនទៀតនាំគ្នាលើកឡើងចំថាខ្ញុំចេះបទចម្រៀងរបស់បងគ្រប់បទមកកាលពីជាងដប់ឆ្នាំមុនម៉ូតសក់នឹងល្បីអស់មកស្រុកខ្មែរ